ក៏បានចាប់ទឹកតាមប្រសង4អង្គទៀតនៅវត្តប្រជុំពលមង្គលបរិយតំណពេកក្នុងនោះមានអ្នកជនយើងថៃក៏ជាសកម្មជនហើយនិងសកម្មជនសិទ្ធិមនុស្សដែលលបៃលបាញដែលយើងធ្លាប់ដឹងតាំងពីយូរយារណាស់មកហើយបូកសរុបមកដល់ពេលនេះគឺ13អង្គណាស់ហើយមិនត្រឹមតែប៉ុណ្ណោះគឺរដ្ឋាភិបាលវៀតណាមបានវាយកំទេចរៀបស្មើដៃនៅកន្លែងហៅថាសាលាឆោទៀននៅភូមិកណ្ដាលនៅភូមិកណ្ដាលដែលសាលាឆោទៀននោះបានខិតខំកសាងឡើងដោយកម្លាំងទឹកចិត្តយោធាដែលនឹងសភាក្រាស់ណារបស់ពុទ្ធបរិស័ទក្នុងនិងក្រៅស្រុកឡើងទៅដល់អង្គការជាតិនិងអន្តរជាតិមេត្តាកតទោសទង្វើប្រិយស័យរបស់ទីក្រុងហាណូយមកលើប្រជាជនខ្មែរកម្ពុជាក្រមដែលជាម្ចាស់ទឹកដីហើយឲ្យទីក្រុងហាណូយត្រូវទទួលស្គាល់តាមអ្វីដែលខ្លួនបានចុះហត្ថលេខីនៅលើអង្គការសហប្រជាជាតិថ្ងៃនេះក្របួនបាតកម្មយើងបានធ្វើនៅស្ថានទូតយួនចាប់ផ្ដើមពីម៉ោង9ធ្វើស្ថាននៅស្ថានទូតយួនហើយក៏យើងមកផាឡាម៉ិនណាគេរៀបចំចង្ហាន់ឲ្យលោកឆាន់ហើយយើងមកទូតអាមេរិកមកទូតអាមេរិកដើម្បីហ្នឹងហើយចាំបែវណែលដល់ស្ថានទូតអាមេរិកដើម្បីឲ្យជួយផ្នែកកម្ពុជាក្រមដល់សកម្មជនកម្ពុជាក្រមផ្នែកខាងពុទ្ធសាសនាទៅយួនរំលោភចាប់ប្រសង់ណាប្រសឹកតែរំលោភច្បាប់តោះពីយើងចូលស្ថានទូតសាគមយុរ៉ុបពេលនេះយើងធ្វើដំណើរទៅស្ថានទូតអាល្លឺម៉ង អនុគ្រោះពីសម្ដានចិត្តរបស់ស្ថានទូតនានាតែងតែអនុគ្រោះឲ្យយើងដើម្បីជួញញាត់ទៅគេបាទ Hello good afternoon this is Yamuna the president of Cambodia Corporation of Asia Pacific yes yes my name is Thierry Sam thank you
ើងនិយាយបាត់ពីនោះការខាងការទូតនៅនឹងនោះគាត់ជាអនុប្រធានអញ្ចឹងហើយគាត់ចេញមកទួលញាប់របស់យើងវាជាការពិសេសមែនទែនហើយឆ្លៀតឱកាសនេះក៏យើងតថ្លែងអំណរគុណគាត់មកដល់ស្ថានទូតអាល្លឺម៉ង់ដែរដែលបានយកចិត្តទុកដាក់កិច្ចលែងបញ្ហារបស់ខ្មែរក្រមយើងWe would like to express our thanks so much for the friend ambassadors and friend embassies that attention and help our Khmer Krom issues. Thank you, French government. Thank you, French government. Thank you. Some Okunha Yung Sai, Dato Topa Yung, but Okunha Yung Pun, Nato or Spear by Okun, Okun Janba, and Jung Jung.សរុបមកវិញខ្ញុំចង់បញ្ជាក់ថាការមកសម្ដែងមតិនេះជាពេលវេលាមួយដ៏សមស្របពេលដែលយើងនៅខាងក្នុងមានការជំរុញពីក្រៅអញ្ចឹងបងប្អូនយើងខាងក្រៅហ្នឹងក៏មិនពេញចិត្តទៅលើទង្វើរបស់យួរទាំងអស់ហ្នឹងដែរហើយបញ្ជីមតិទាំងអស់នេះដើម្បីឲ្យអន្តរជាតិនិងសាធារណជាតិដទៃទៀតគេមើលឃើញថាប្រទេសវៀតណាមហ្នឹងមិនមែនជាប្រទេសមួយគោរពសិទ្ធិមនុស្សទេអញ្ចឹងចុងក្រោយនេះខ្ញុំសូមជូនពរបងប្អូនយើងមកពីគ្រប់ទិសទីទាំងអស់ហ្នឹងគឺថាបានបញ្ជីមតិបានសម្ដែងទៅតាមសក្តិប្រាថ្នារបស់ខ្លួនខ្លួនចង់បាននិយាយអ្វីគឺថាទីនេះនិយាយបានក៏ប៉ុន្តែប្រទេសកម្ពុជាយើងហើយប្រទេសយួនហ្នឹងគឺថាប្រហែលជាយើងមិនអាចនិយាយបានច្រើនយ៉ាងហ្នឹងទេអញ្ចឹងហើយឃើញថាបងប្អូនយើងមានឱកាសគួរនាំគ្នាមកជួយរួមឲ្យបានច្រើនដើម្បីជួយជាកម្លាំងកាយចិត្តរហូតអាចទាមទារឲ្យបងប្អូនយើងជីកពីពុទ្ធនិកាយបានសូមអរគុណបាទ